កំពុងតែវឹកហាត់នៅក្នុងកីឡាបណ្ដាលជាការដ្ឋានដកពិសេសដល់លោកស្រីកញ្ញាក៏សុំសម្លេងទៀតដែរជូនពរដល់កីឡាករព្រះរាជាណាចក្រកម្ពុជាកីឡាករបង្គោលក្រហមអិនត្រីពីគៀនវិច័យរៀបអង្គុលគៀវខោពណ៌ខៀវ30ឆ្នាំក៏ពុំមិនបាន82ទម្ងន់72គីឡូក្រាមដូចគ្នាស្រុកកណ្ដាលរបស់គេនៅស្រុកឆាងប្រាក់ខេត្តនគរปฐមព្រះរាជាណាចក្រថៃអត់ពិសោធន៍ដែលធ្លាប់ប្រកួតនៅលើសង្វេទចំនួន81ដង62ឈ្នះ17ចាញ់2ស្មើនិងធ្លាប់ចូលគូប្រកួតឲ្យស្មើចំនួន26លើប្រកួតចុងក្រោយបច្ចុប្បន្ននេះលេខកណ្ដាប់ដៃម៉ាស៊ីនថៃរ៉េតលទ្ធផលបន្ទូលឲ្យបោះបង់ការប្រកួតនៅក្នុងទឹកទី2វាយគុំគ្រូបានបញ្ចប់ទៅហើយគឺរំលឹកគុណគ្រូជាកូនសិស្សរបស់លោកអាតវិនខំស៊ីមកពីក្លឹបឆអាតវិន